ខ្លាចសេចក្តីទុក្ខក្នុងនរកក្នុងប្រែតដែរទេហ្នឹងហើយខ្លាចសេចក្តីទុក្ខនៅក្នុងអបាយភូមិត្រូវធ្វើបុណ្យបើកាលណាតែយើងធ្វើបុណ្យបុណ្យនេះនឹងឯងនឹងជួយយើងឲ្យផុតអំពីសេចក្តីទុក្ខក្នុងអបាយភូមិឲ្យយើងបានសេចក្តីសុខនៅក្នុងកំណើតសុគតិភពគឺមនុស្សឬក៏ទេវតាណែបើកាលណាតែយើងធ្វើបុណ្យនឹងឯងឈ្មោះតែយើងស្រឡាញ់ខ្លួនឯងឈ្មោះថាយើងរក្សាខ្លួនឲ្យល្អព្រោះហេតុអីពីព្រោះបើកាលណាតែយើងធ្វើបុណ្យយើងឈ្មោះថារក្សាខ្លួនយើងមិនឲ្យជួបសេចក្តីទុក្ខក្នុងអបាយភូមិញាតិញោមខ្លះទៀតខ្វះគូឃើញបាក់សាបាក់សីគេមានគូហោះហើរអូសបាយមើលទៅសេរីភាពមើលមកខ្លួនឯងនេះគ្មានសេរីភាពសោះបើគេឲ្យទៅកើតសัตว์ពេលនឹងភ្លាមទៅដែរទេគេប្រាប់ថាឥឡូវខ្ញុំមានវិជាមួយខ្ញុំអាចជប់អ្នកឯងឲ្យទៅកើតជាសัตว์បាក់សីភ្លាមមួយរំពេចហើយទៅកើតជាសัตว์បាក់សីអ្នកឯងមានសេរីភាពហើយមានគូទៀតទៅទេទៅទេញាតិញោមអត់ទេហ្នឹងឯងមានសេរីភាពយ៉ាងម៉េចក៏ដោយហ្នឹងឯងមានគូត្រសងយ៉ាងណាក៏ដោយក៏ខ្ញុំមិនទៅដែរចឹងមែនមែនញាតិញោមហ្នឹងហើយចឹងកំណើតសត្វដេរិឆានទោះបីមើលទៅល្អល្អះយ៉ាងណាអត់មានអ្នកណាត្រូវការកំណើតសត្វដេរិឆានទេហ្នឹងអឬក៏ថាអូធ្លាប់ជឿជំនឿមកតែបើកើតអីកើតអីទៅបន់ស្រន់បួងសួងខ្មោចអ្នកតានេះខ្មោចអ្នកតានោះឃើញថាអូអ្នកតានឹងមើលទៅស្រួលណាគ្រាន់ទៅកាច់គេសោះបានហូបដែរឥឡូវស្លាប់ទៅប្រុងតកើតអ្នកតាក៏មកពិបាករស់ស៊ីចង់ទៅឯងញាតិញោមទោះបីជាគេយកក្បាលជ្រូកទៅថ្វាយរាល់ថ្ងៃក៏ដោយញាតិញោមក៏មិនចង់ទៅកើតកំណើតអ្នកតាដែរចឹងមែនមែនហ្នឹងចង់មកតែមនុស្សសបាយនឹងជីវិតជាមនុស្សហ្នឹងអញ្ចឹងដើម្បីរក្សាខ្លួនយើងឲ្យល្អនៅក្នុងកំណើតជាមនុស្សកុំឲ្យធ្លាក់ទៅក្នុងកំណើតមិនល្អបែបហ្នឹងឯងគឺមានតែបុណ្យអញ្ចឹងបុគ្គលណាធ្វើបុណ្យបុគ្គលនោះឈ្មោះថាស្រឡាញ់ខ្លួនបុគ្គលណាធ្វើបុណ្យបុគ្គលនោះឈ្មោះថារក្សាខ្លួនមិនឲ្យមានសេចក្តីទុក្ខក្នុងអបាយភូមិបានសេចក្តីសុខនៅក្នុងកំណើតសុគតិភពនឹងអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនឹងនៅក្នុងនៃសេចក្តីមួយទៀតថាបើយើងខ្លាចសេចក្តីទុក្ខនៅក្នុងវដ្តៈទោះបីជាបានមកកើតកំណើតជាមនុស្សនេះក៏ដោយញាតិញោមគ្រប់គ្នាមានសេចក្តីសុខនៅក្នុងកំណើតជាមនុស្សនេះមានសេចក្តីសុខពេញមួយជីវិតដែរទេឬក៏រាល់ថ្ងៃហ្នឹងជួបសេចក្តីទុក្ខដែរញាតិញោមជួបទុក្ខទេជួបជាតិក្រោយឲ្យមកមនុស្សទៀតមកទេស្រឡាញ់កំណើតមនុស្សនឹងទៀតទេចឹងជាតិក្រោយទុក្ខទៀតហើយញាតិញោមរាល់ថ្ងៃហ្នឹងឈឺទេឈឺទេញាតិញោមចង់ឈប់ឈឺទេអនាគតទៅស្លាប់គ្រប់គ្នាទេចង់ឈប់ស្លាប់ដែរទេ